ដល់ត្រឡប់ជួបគ្នាស្នាជាថ្មីជាមួយនឹង Channel ធាសាសម្រាប់អ្នកម្ដងទៀតហើយនៅក្នុងថ្ងៃនេះយើងមករៀងប្លែកដោយសារតែខ្ញុំបង្ហាញនឹងអេក្រង់កុំព្យូទ័រម្ដងហេតុអ្វីបានខ្ញុំបង្ហាញតាក់ទងជាមួយនឹងកុំព្យូទ័រឬក៏ laptop របស់យើងទាំងអស់គ្នាអ្នកទាំងអស់គ្នាដឹងនៅពេលដែលយើងប្រើកុំព្យូទ័រឬក៏ laptop របស់យើងគឺយើងតែងតែចង់បាន YouTube មកដាក់នៅលើផ្ទាំង home screen របស់យើងអញ្ចឹងទៅក៏ប៉ុន្តែនេះគឺអត់មានទេនៅក្នុង home page របស់យើងអញ្ចឹងសម្រាប់ការ install វាចេញមកនៅក្នុង home screen ឬក៏ home page របស់យើងគឺងាយស្រួលទេអ្នកនរគ្នាចូលទៅក្នុង Safari Google ក៏បាន Chrome ក៏បានអីក៏បានដែរតែសម្រាប់ខ្ញុំចូលក្នុង Chrome អីបន្តមកទៀតអ្នកនរគ្នាចូលទៅ channel របស់អ្នកនរគ្នាដែលតែយើងតែងតែចំណាំតដាក់ណាហើយបើសិនជាអ្នកទាំងអស់គ្នាអត់មានអីទេដំបូងឡើយគឺចូលមកគឺវាចេញជាធម្មតាអញ្ចឹងរបៀបនៃការតម្លើង YouTube គឺអ្នកទាំងអស់គ្នាងាយស្រួលទេយើងគ្រាន់តែវាយខាងក្រោមនេះក៏បានឬក៏ខាងលើនេះក៏បានដែរយើងគ្រាន់តែវាយពាក្យថា YouTube មកអ្នកនរគ្នាបន្តទៀតយើងធ្វើការ enter អញ្ចឹងបន្ទាប់ពីយើងធ្វើការ enter អញ្ចឹងមកវាចេញបែបនេះហើយយើងចង់យក app YouTube ដាក់នៅក្នុង home screen របស់យើងនេះអ្នកនរគ្នាអាចមើលបានគឺយើងអត់មានYouTube ទេបន្ទាប់ពីយើងចូលទៅក្នុង Chrome តម្លើងដូចខ្ញុំហើយយើងវាយនៅក្នុង YouTube ដូចគ្នាមិញអញ្ចឹងវាបង្ហាញបែបហ្នឹងអ្វីដែលយើងត្រូវធ្វើហ្នឹងគឺងាយស្រួលទេយើងសន្លឹងមកនេះផ្នែកខាងស្ដាំឃើញគេដាក់ថាសញ្ញាព្រួញបាញ់ចូលកុំព្យូទ័រអ្នកនរគ្នាអញ្ចឹងយើងចុចលើហ្នឹងមកបន្ទាប់ពីចុចលើហ្នឹងហើយគឺវាចេញឲ្យ install អញ្ចឹងយើងគ្រាន់តែធ្វើការ install មកវាចូលទៅក្នុង home screen ឬក៏ home page របស់យើងបានដោយងាយអញ្ចឹងយើងអាចខ្វែងចោលបាននេះគឺ YouTube យើងអាចតម្លើងមកសេរីអត់មានបញ្ហាទេនេះគឺយើងបានតម្លើងមកហើយយើងចាំបាច់ចូលទៅក្នុង youtube.com ទៀតទេយើងគ្រាន់តែចុចបើកអញ្ចឹងមកគឺវានាំយើងចូលទៅក្នុងផ្ទាំង YouTube ដោយលឿនជាងមុនផងដែរអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកទាំងគ្នាពេញចិត្តនៅវីដេអូនេះអ្នកទាំងគ្នាកុំភ្លេចចុច subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានចំណេះដឹងថ្មីៗតាក់ទងជាមួយទូរស័ព្ទក៏ដូចជាកុំព្យូទ័រផងដែរអ្នកទាំងគ្នាអូខេយើងជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀត